ខ្ញុំឈ្មោះប្រាក់តារ៉ូតនៅនៅស្រុកចេកស្រុកចេកក្រុងស្វាយរៀងខេត្តស្វាយរៀង បាទបាទបាទបងពីមុនបងមុននឹងប្រើជាមួយនឹងឱសថខាកូធីហ្នឹងបងមានអាការៈធ្វើទុកយ៉ាងម៉េចមិនដែរបង ទៅទុកបាត់ជើងតូចងាប់ហើយវាឈឺឆ្កេះឈឺដៅទៅនឹងគ្រូ ឈឺលើថ្នាំ ចា ធ្វើទុកបានប្រហែលឆ្នាំដែរកាលបង ទៅទុកឲ្យឆ្នាំហ្នឹងគ្រូវាលេបឆ្នាំពេទ្យឆ្នាំពេទ្យហ្នឹងទៅវាអន់អន់ហ្នឹងទៅគ្រាន់តែលេបគឺនោមញាប់វិញហ្នឹងទៅ អូមកយប់បាននំប្រហែលដង មកយកទៅវា4 5ដង10ដងមានតាមថ្ងៃណាវាថ្ងៃណាលុកទៅលក់ទៅនោមញាប់ទៅថ្ងៃណាលុកទៅនោមញាប់4 5ដងអញ្ចឹងទៅ បងមានចុករយចកេះត្រង់ ចុក ខាងក្រោយនេះ ចុកឈឺឆ្កេះ អង្គុយយួតបានមែនទេបង ដល់យូរវាថាតិចប្រែប្រួលទៅវាអង្គុយបាត់ដៃបាត់ជើងអញ្ចឹងវាប្រែប្រួលទៅវត្តអីចឹងបាត់ហើយវាតងដូរទៅឈឺឆ្កេះឈឺខ្នង បងឲ្យបញ្ជាក់តិចបានទេថាមកយប់ប្រហែលដងដែរในកណ្ដាលការនំបងបងណា តាមគាត់លេបហើយ10ដងគ្រូយកយកថ្ងៃចឹងយើងហូបទឹកបានចឹងថានោមវល់វាចឹងហូបទឹកបានបំទៅហូបទៅនោមដែរថ្ងៃ ហើយធ្វើទុកធ្វើទុកពេលយប់វិញ ចាទៅទុកយកនោមទៅបានដេកទេថ្ងៃណាខ្លះនោមរហូតទៅ10ដងអញ្ចឹងទៅ ធ្វើទុកអស់រយៈពេល2ឆ្នាំហើយណាបង ចា បាទបាទបាទណាបងអញ្ចឹងពេលដែលបងបានប្រើជាមួយនឹងឱសថថាកូធីនេះគឺបងប្រើបានប្រហែលកំប៉ុងដែលមានមានអារម្មណ៍ថាទិញធូរ វាប្រើពីរវគ្គចឹងវគ្គមុនបងអស់ពីរកំប៉ុងអស់ពីរកំប៉ុងបានធូរចឹងទៅលោកលោកតាគាត់ថាចឹងអត់លុយអត់កាក់ចឹងអាក់សិនទៅនៅចាប់ដើមប្រើអស់ពីរកំប៉ុងទៀតហើយគ្រូអស់4កំប៉ុងហើយ មានអាការៈធូរបានប្រហែល200ដែរ ពូបានវា80%ហើយឥឡូវហ្នឹង បងមានអារម្មណ៍ថាការនំរបស់បងពីមុនហ្នឹងដែលថានំមួយថ្ងៃមួយយប់10ដងហ្នឹងឥឡូវកាត់បន្ថយបានប្រហែលលើសមបានដង ថយបាន50%ហើយគ្រូថា10ដងចឹងបាននៅ5ដងអញ្ចឹងមកយកគ្រូថាខ្ញុំតាមផ្ញើថាមានណាមានជំងឺដូចខ្ញុំមានបាត់ជើងតូចញាប់ហើយឈឺលើថ្ងាសគឺកេះអីទៅមកប្រើខែទីហ្នឹងទៅបាត់ដូចខ្ញុំហើយ។